បាទសូមអញ្ញត្តិគោរពជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបានធ្វើដំណើរតាមបណ្ដោយផ្លូវនេះគឺផ្លូវឆ្ពោះទៅកាន់វត្តចន្ទបញ្ញោតនារាមគឺវត្តព្រះអង្គវនវិស័យចន្ទមនីហវតសុទ្ធពុកម៉ែបងប្អូនបានស្គាល់ហើយបាទក្នុងនោះខ្ញុំបាទចង់និយាយពីបញ្ហាខ្លះខ្លះដែលពពួកមជ្ឈាជនទាំងឡាយតែងតែរិះគន់ចំពោះលោកបាទដែលលោកខំប្រព្រឹត្តខំធ្វើអំពើល្អល្អផ្សេងផ្សេងជាច្រើនអស់លោកមិនដែលបានមើលឃើញទេហើយអស់លោកឃើញតែចំណុចអាក្រក់របស់លោកអានេះហើយខ្ញុំក៏សូមផ្ដាំផ្ញើចំពោះប្រជាបរិស័ទទាំងអស់ហើយអស់លោកអ្នកដែលបានទស្សនាទាំងអស់ឲ្យបានជ្រាបថាយើងជាអ្នកកាន់ពុទ្ធសាសនាយើងក៏គួរតែលើកដំកើងបើយើងមិនលើកដំកើងទេគឺយើងនៅតែស្ងៀមទៅយើងកុំបន្តបង្អាប់ពីនេះពីនោះរឿងនេះរឿងនោះអាក្រក់អញ្ចេះអាក្រក់អញ្ចោះនាំរឿងគ្រប់បែបគ្រប់យ៉ាងមកដាក់លោកអានឹងហើយដែលជាចំណុចមួយរបស់ខ្មែរយើងធ្វើការញុះញង់គ្នាធ្វើឲ្យប្រទេសទាំងមូលនឹងអត់ល្អទេបាទនេះហើយខ្ញុំក៏សូមនាំយកនៅចំណុចខ្លះខ្លះមកពិពណ៌នាដើម្បីឲ្យពុទ្ធបរិស័ទក៏ដូចជាមហាជនទាំងអស់បានដឹងថាយើងត្រូវតែមានឆន្ទៈរួមហើយត្រូវតែមានគោលគំនិតល្អត្រូវតែមានបញ្ញាស្មារតីគ្រប់គ្នាបាទមូលហេតុអីមូលហេតុថាជីវិតរបស់យើងនៅវាអត់ទៀងទេវាមិនអាចធម្មអ្នកណាដែលអាចរស់នៅរាប់រយឆ្នាំបានទេយ៉ាងច្រើនណាស់ក៏100ឆ្នាំលើសអីតិចតួចប៉ុណ្ណឹងឯងគ្មានអីទេជីវិតនឹងវាត្រូវនឹងសពសូន្យដដែលហ្នឹងគ្មានអីអស្ចារ្យទេក៏ប៉ុន្តែការដែលរស់នៅជារៀងរាល់ថ្ងៃនេះត្រូវតែគិតថាអ្វីដែលយើងត្រូវធ្វើអំពើល្អណាដែលយើងអាចធ្វើបានយើងត្រូវធ្វើទៅហើយពេលខ្លះយើងទៅបន្ទោសជាមួយនឹងរឿងរ៉ាវផ្សេងផ្សេងស្រាប់តែយករូបភាពមកជន់ឈ្លីយករូបភាពមកអាកាត់បញ្ច្រាំអានឹងគឺសួរថាតើតង្វើដែលយើងធ្វើនឹងល្អឬអាក្រក់យើងត្រូវសួរខ្លួនឯងយើងធ្វើខ្លួនយើងនេះយើងកំពុងដាំអីយើងកំពុងដាំពូជល្អឬក៏យើងកំពុងតែដាំពូជអាក្រក់អស់លោកពិចារណាមើលពូជអ្វីក៏ដោយដែលអស់លោកធ្វើនឹងជាពូជល្អក្តីណាពូជអាក្រក់ក្តីវាទទួលផលទៅតាមហ្នឹងបុគ្គលសាប់ព្រោះនៅពូជបែបណាបានផលផ្លែផ្កាមកវិញដូច្នោះផលល្អអាក្រក់ដែលខ្លួនធ្វើនោះឲ្យផលចំពោះតាមការប្រព្រឹត្តបានតែការប្រព្រឹត្តរបស់យើងទង្វើរបស់យើងជន់ឈ្លីរូបភាពហើយយើងមិនគោរពមិនស្រឡាញ់ក៏ហើយទៅយើងຕົកទៅយើងមិនបាច់ទៅយកមកធ្វើអញ្ចឹងទេអត់ល្អចង់និយាយថាអត់ល្អពេលដែលយើងបន្ទុះអារម្មណ៍របស់យើងក្នុងពេលនោះជាអ្វីអារម្មណ៍របស់យើងពេលនោះជាតោសៈជាតោសៈជាអីតោសៈគឺជាអកុសលតោសៈគឺជាកំហុសតោសៈគឺជាផលដ៏អាក្រក់លាមកថោទៀតមនុស្សណាអញ្ចឹងគឺពេលដែលយើងជន់ឈ្លីរូបភាពទាំងអស់ហ្នឹងគឺយើងកំពុងតែដាំពូជដ៏អាក្រក់មួយហើយបាទដាំពូជអាក្រក់មួយយ៉ាងម៉េចដាំពូជអាក្រក់ដែលយើងកំពុងធ្វើដល់ពេលថ្ងៃក្រោយទៅយើងនឹងទទួលបានផលអាក្រក់
មកវិញជាជាមិនខានដោយសារអីដោយសារពួយអាក្រក់ដែលយើងដាំនោះឯងយល់ទេបាទអានឹងគឺកន្លែងនេះគឺត្រូវដឹងលោកខំប្រឹងប្រែងព្យាយាមហើយទាំងជីករំលើយឫសគល់នៃវប្បធម៌អរិយធម៌មកដើម្បីឲ្យខ្មែរនេះមានបញ្ញាយល់គិតថាអូខ្មែរដែលបានជាខ្មែរល្អខ្មែរដ៏ផលផង់ទៅបានគឺដោយសារអាស្រ័យវប្បធម៌អរិយធម៌អញ្ចឹងគ្រប់សពទាំងអស់ដែលលោកបានលះបង់ពេលវេលាលះបង់កម្លាំងកាយចិត្តដើម្បីបួសហើយយើងចេះតែចោតប្រកាន់គ្រប់ព្រឿងគ្រប់ប្រាវគ្រប់សពទាំងអស់ឲ្យយកបន្ទុកក៏ទៅបើសិនតែយើងចង់ឲ្យនោះណាខុសហើយគឺរត់ត្រូវមិនឃើញទេអំពើល្អរត់មិនឃើញទេបើន័យថាសេចក្តីល្អរបស់លោកគឺមិនដែលមិនអាចមើលឃើញទេអញ្ចឹងហើយវាជាចំណុចជាបញ្ហាអរលោកត្រូវយល់ថាជីវិតនេះគឺមិនទៀងទេអញ្ចឹងកាលណាមិនទៀងហើយយើងត្រូវធ្វើអ្វីយើងត្រូវធ្វើបុណ្យធ្វើកុសលធ្វើសេចក្តីល្អហើយបើឃើញគេល្អជួយអរដោយស្មោះបើឃើញគេខុសប្រាប់ឥតបំពេញណាប្រាប់ឥតបំផន់បាទគឺបើឃើញខុសហើយគឺជួយប្រាប់គេទៅពួកអីមិនដែលមានអ្នកណាត្រូវរហូតទេវាតែងតែមានការខុសឆ្គងចូលជារឿងធម្មតាដូច្នេះអស់លោកមិនគួរនឹងយកកំហឹងយកការខឹងស្អប់មកដាក់ក្នុងខ្លួនទេសួរតើអស់លោកបានចំណេញអ្វីអស់លោកអត់មានបានចំណេញអ្វីសោះបាទទាំងអស់នេះហើយដែលខ្ញុំលើកឡើងមកនេះដើម្បីឲ្យអស់លោកចេះគិតពិចារណាកុំរោតែកំហុសរោតែរឿងគ្នាពីវត្តមួយទៅវត្តមួយពីអារាមមួយទៅអារាមមួយពីប្រទេសមួយទៅប្រទេសមួយដើម្បីអីសួរថាយើងដើម្បីអីសួរថាបានអ្វីទៅអត់បានអីទេបានតែការញុះញង់បានតែការស្អប់បានតែកប់ទាស់គ្រប់រឿងបានតែឆ្លោះទាស់តែងគ្នាសួរតែការដែលឆ្លោះទាស់តែងគ្នានោះវាល្អទេហើយការដែលជេរគ្នាតាមបណ្ដាញសង្គមសួរថាវាល្អទេវាអត់ល្អទេសួរតើបើចង់ល្អធ្វើល្អអត់យើងទាំងអស់គ្នាចង់ធ្វើល្អអត់ចង់បានល្អអត់អ្នកដែលនិយាយនោះក៏ចង់បានល្អបើចង់បានល្អយើងត្រូវតែធ្វើល្អទៅរួមគ្នាធ្វើល្អទៅរួមគ្នាធ្វើកិច្ចការងារផ្សេងផ្សេងឲ្យល្អទៅផ្សព្វផ្សាយនៅអ្វីដែលល្អទៅអានឹងហើយជារឿងសំខាន់មួយទៀតចេះតែទាស់រឿងនេះថាលោកខ្លាំងអីលោកអាចប្រើមន្តអាគមអាចស្អីបានអានឹងគឺយើងចេះតែចោតចេះតែគិតថាលោកប៉កែស័ក្តិសិទ្ធិយ៉ាងនេះប៉កែស័ក្តិសិទ្ធិយ៉ាងនោះយើងអ្នកជំនឿពុទ្ធសាសនាយើងជឿទៅអ្វីដែលយើងជឿអ្វីដែលយើងមិនជឿយើងកុំជឿបើវាប៉កែមានហេតុផលបន់គ្រប់គ្រាន់ក៏វាល្អយ៉ាងទៅវាបានផលយ៉ាងទៅបើវារោគនោះវាជាយ៉ាងទៅហើយដល់ពេលរោគជាថាបើមិនជាទៅចោតលោកដល់ពេលជាទៅថាអូលោកល្អនឹងមិនដឹងថាថាត្រូវយ៉ាងម៉េចរួចចំណុចណាដែលធ្វើល្អត្រឹមត្រូវនោះវាអត់មានអញ្ចឹងយើងចេះតែរោចំណុចខុសរបស់លោកយកចំណុចខុសរបស់អ្នកនេះអ្នកនោះយកមកឆ្លិចឆ្លីយកមកបំពងយកមកអីអញ្ចឹងទៅសួរថាល្អទេអត់ល្អទេ
បាទសត្វតាជាវិជ័យទុច្ចរិតបាទសត្វតាជាអវ័យដែលទុច្ចរិតបាទនឹងហើយត្រូវតែគិតបាទគិតដោយពិចារណាដោយវិចារណញ្ញាណបាទខ្ញុំតាំងពីបានធ្លាប់ស្ដាប់ធ្លាប់អីមកខ្ញុំមិនបានគិតថាអវ័យថាអាក្រក់វាមិនដែរអត់ទេមនុស្សយើងវាមានការខុសឆ្គងឆ្គងខ្លះវាជារឿងធម្មតាណាកំហុសតែមានចំពោះអ្នកធ្វើហើយដាច់ខាតគឺត្រូវតែមានកំហុសហើយអ្នកធ្វើអ្នកធ្វើគឺចេះតែខុសហើយប៉ុន្តែកុំឲ្យចេះតែចោតបាទចេះតែចោតយ៉ាងនេះចេះតែចោតយ៉ាងនោះបាទសំខាន់គឺយើងខ្លួនយើងត្រូវមើលខ្លួនយើងឲ្យបានច្រើនយើងចង្អុលទៅគេចង្អុលដៃទៅតែមួយទេសួរថាអាយចង្អុលដែលមកខាងខ្លួនយើងនោះវាមានប្រមាណ2-3យើងគិតពិចារណាមើលទៅកុំបើនៅថាកំហុសយើងវាអាចនឹងមានប៉ុន្តែបើយើងមើលខ្លួនយើងវាអត់ដឹងទេបើគេអ្នកដតីគេមើលយើងគឺពិតជាខុសហើយអាហ្នឹងត្រូវយកកន្លែងហ្នឹងហើយម្នាក់ចេះតែរោរឿងចេះរោរឿងចោះបន្ទុះយ៉ាងនេះខុសយ៉ាងនេះអីមិនមែនជាអ្នកជំនាញខាងព្រំដែនអីណាសុទ្ធតែទៅចេះដឹងខាងរឿងព្រំដែនឯណាគណៈកម្មមិនមែនគណៈកម្មការព្រំដែនចេះតែថាជំនាញអីណាមិនមែនអញ្ចឹងទេអស់លោកអស់លោកត្រូវគិតថាលោកនិមន្តទៅមិនមែនគោបំណងដើម្បីទៅវោះវែងព្រំដែនឬក៏ស្អីទេលោកទៅដើម្បីសម្របសម្រួលហើយដើម្បីឲ្យអ្នកផ្សេងថាដោយសារតែលោកនិមន្តទៅបានយើងទាំងអស់គ្នាបានធ្វើដំណើរទៅយ៉ាងសុវត្ថិភាពទាំងអស់គ្នាបាទលោកនិមន្តតាមព្រំដែនមករហូតឥឡូវយើងអាចទៅទស្សនាបានហើយព្រំដែននោះគ្មានណាគេខិតគេខាំងគេរាំងរាទេកុំឲ្យថាទៅមើលបង្គោលព្រំដែនបានទៅទៅហើយដឹងថាចាប់ចងមានណាគេចាប់ចងទេឥឡូវអស់លោកមានណាគេចាប់ចងទេអស់លោកអាចអញ្ជើញទៅមើលបានអលោនៅស្រុកក្រៅអាចជិះយន្តហោះមកអាចទៅទស្សនាបានឥឡូវគេកំពុងតែបើកឲ្យយើងទស្សនាហើយបាទអលោកអាចទៅមើលបានខ្ញុំចង់និយាយអំពីសុចន្ទៈរបស់អលោកបានន័យថាអលោកក៏ចង់បានល្អដែរសំបីតអស់លោកគ្រិស្តគុណអស់លោកជេបតិចគ្រប់សពទាំងអស់សុទ្ធតែអស់លោកចង់បានល្អហើយក៏ប៉ុន្តែសួរថាការដែលធ្វើម្នាក់សួរថាអ្នកណាដែលអាចធ្វើតម្រូវចិត្តយើងបានអស់លោកពិចារណាទៅសំបីតខ្លួនអស់លោកខ្លួនឯងមកថ្ងៃសួរតម្រូវចិត្តខ្លួនយើងបានទេថាអត់មានតម្រូវចិត្តបានទេគាត់ថាខ្លួនឯងក៏ហក់មួយថ្ងៃសួរថាបរិបភ្លេចក៏ហក់ខ្លួនឯងសួរដល់លោកធ្វើបានទេធ្វើអត់បានទេអស់លោកពិចារណាមើលកន្លែងហ្នឹងដោយរឿងខ្មោចចូលរឿងអីហ្នឹងរឿងទាំងអស់ហ្នឹងបើខ្មោចវាចូលវាចូលទៅជារឿងហ្នឹងវាមានពិតប្រាកដមែនដឹងធ្វើម៉េចអស់លោកត្រូវគិតកន្លែងហ្នឹងបាទហើយម្យ៉ាងទៀតបាទហើយចំណុចពិសេសវាថាចង់និយាយថាអ្នកណាក៏ចង់ល្អដែរក៏ប៉ុន្តែអាសេចក្តីល្អរបស់មនុស្សហ្នឹងពេលខ្លះយើងអត់យល់អាសេចក្តីល្អកន្លែងណាបាទការរិះគន់ទាំងអស់នោះសុទ្ធតែជាអំពើអាក្រក់ណាបាទហើយជេរគ្នាតាមបណ្ដាញសង្គមអីហ្នឹងខ្ញុំគិតទៅគឺអត់ល្អទេបាទអត់ល្អទេ
អស់លោកត្រូវគិតថាអ្វីដែលល្អអស់លោកធ្វើទៅក៏ប៉ុន្តែអស់លោកចង់ឲ្យគេធ្វើតម្រូវចិត្តអស់លោកសួរថាអស់លោកអាចធ្វើតម្រូវចិត្តគេបានទេអស់លោកអាចធ្វើតម្រូវចិត្តគេបានទេអត់ដូចតែគ្នានឹងឯងពេលខ្លះយើងរស់នៅក្នុងក្រុមគូសា1យើងចង់ឲ្យតែគេធ្វើដូចយើងសួរថាយើងនេះយើងអាចធ្វើដូចគេបានអត់នេះត្រូវគិតកន្លែងហ្នឹងដូច្នេះហើយយើងត្រូវមានគំនិតសុចន្ទៈល្អប្រសើរឡើងវិញយើងត្រូវចេះពិចារណាមនុស្សវាមានស្ថានភាពខុសគ្នាវាមិនមែនដូចគ្នាទេបាទអស់លោកត្រូវគិតកន្លែងហ្នឹងមនុស្ស10ចិត្ត10វាមិនមែនថាយីចង់ឲ្យគេធ្វើបានដូចយើងសុតសុតហ្នឹងមិនមែនទេអស់លោកត្រូវពិចារណាកន្លែងហ្នឹងព្រោះធម៌ទាំងឡាយវាមិនទៀងទេអ្វីអ្វីវាកើតឡើងវានឹងវិនិច្ឆ័យទៅវិញជាធម្មតាហើយហ្នឹងហើយអញ្ចឹងយើងក៏ពិចារណាទាំងអស់គ្នាទៅខ្ញុំលើកឡើងនេះមិនមែនដាក់ស្ថានតម្ងន់ទោលដល់អស់លោកទេខ្ញុំនិយាយដោយចិត្តស្មោះភក្តីភាពគឺឲ្យត្រូវទាំងអស់កុំឲ្យថាប្រកាន់ខានេះប្រកាន់ខានោះមិនចង់គិតអញ្ចឹងទេខ្ញុំខ្លួនខ្ញុំមានទឹកចិត្តសណ្ដានចង់ឲ្យតែខ្មែរយើងចេះស្រឡាញ់គ្នាខ្មែរយើងចេះរួមរមគ្នាទៅខ្មែរបានសុខបាទដូច្នេះគឺសូមអស់លោកទាំងឡាយគិតថាបើយើងបានសុខហើយយើងរស់នៅដោយសេចក្តីសុខទៅហើយបើសិនតែមានឱកាសអាចមកជួយឲ្យបានសេចក្តីសុខទាំងអស់គ្នាក៏បានសេចក្តីសុខយ៉ាងទៅអានេះគឺខ្ញុំគន់តែលើកជាចំណុចខ្លះៗដើម្បីផ្ញើជូនអស់លោកទាំងអស់បានទស្សនានិងពិចារណាខុសត្រូវអីសូមមេត្តាខន្តីអភ័យទោសផងដែរហើយនៅក្នុងថ្ងៃនេះខ្ញុំបាទលើកបរិយាយតិចតួចតកតងនឹងគុណចាស់វណ្ណវិស័យនេះគឺដើម្បីជាប្រយោជន៍មួយដល់ការពិចារណាអស់លោកទាំងអស់គ្នាជាមួយនឹងខ្ញុំផងហើយយើងរួមគ្នាប្រព្រឹត្តល្អទាំងអស់គ្នារួមគ្នាធ្វើល្អរួមគ្នាកសាងរួមគ្នានឹងធ្វើដំណើរតាមស្នាមយុគលបាទរបស់ព្រះសម្មាសម្ពុទ្ធធ្វើដំណើរតាមសាសនារបស់ព្រះអង្គប្រតិបត្តិទៅតាមសាសនារបស់ព្រះអង្គឲ្យប្រសើរទាំងអស់គ្នាបាទហើយនេះខ្ញុំបាទសូមអរគុណសូមគោរពលាបាទ